Happy day. Bằng sao mang lên ngày nay mà anh được đông sông hơn là đẹp áo gì đẹp bằng chân mình không là tay quá là thiên mà anh thấy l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 à Thank you.
ទូលចូលហើយពីមកពុកម៉ែបែកចាក់ហើយជាសារថាបែកចាក់ពុកម៉ែចូលហើយរីកថាថាបែកទូកបាក់បាក់ជាមួយមួយមួយឡើយម៉ែក៏មិនដែរពីនេះមកដែរចូលពុកម៉ែនៅនេះទីបាក់ដែរក៏មានថាទៅពីមួយពីណាតែទៅបបោះហើយដែលលោកនេះចូលមកទឹកនិយាយទៅលើថាតើហើយក៏មានការចាក់តាំងក្រុមហ៊ុនណាទៀតដែរដល់វាប្រកបតែ2រូបតែបណ្ដាឆ្លងវិជ្ជាសោព្រះរាមមកជួយនៅបាទចត្រាចត្រាក៏យូរបាទបងដែរអីបែកតែពីទីរបស់វារបស់វិញបាត់ឡោះមកមកនេះបានតែយ៉ាងនេះឡើងដៃជួយតាមបណ្ដាប្រទេសវិញបាទមកបន្តិចហើយលើកពីទីទៅទៅទៅណាហើយនេះចំណាចូលបងប្អូនបងប្អូនLandy.
បែកមួយណាហើយបែកកាត់អាចទេបានត្រូវមកវិញហើយនេះបែកអាចនឹងសងហើយណាតើអ្នកណាជាអ្នកបានណាឲ្យឌូមកនេះដូចនេះហើយនិយាយមកថាពេលដែលព្រះមានអ្នកចាំមានអ្នកចាំមកលើបងណាបានបានចឹងពេលដែលជាអ្នកចាំអ្នកនោះគឺអ្នកដែលឌូមកទៅវិញហើយអ្នកចាំពីណាទៅវិញប្រវត្តិសាស្ត្រគឺអាចចាំបានរងបាទបាទនេះជាប្រធានរូបែបណាបើតែបើសិនតាអាចបន្តទៅជាការបាទអូបាទលោកអ្នកណាទឹកស្រោសិនបាទតោះណាបាទតោះកាប់ប្រមួយបាទ ក៏ប្រដៅយ៉ាងណាក្បាច់គុណនឹងបច្ចេកទេសនឹងការទទួលបានពូហើយនៅនេះចង់ដឹងថាតើបង្ក
សូមដកជំនឿជូនមកដល់គណៈកម្មការប្រចាំទីប្រកាសលទ្ធផលជ្រើសការបាទសូមអរគុណជាជំនឿបានទៅ